ហ្នឹងហើយយើងអានេះនាំគ្នាមកមើល American Got Talent បាទអានេះកន្លែងតម្រង់ជួយយកសំបុត្របាទហ្នឹងហើយមកដល់ scan ទៅគេឲ្យសំបុត្រយើងហើយហើយបន្ទាប់មកគេនេះបាទគឺ scan scan ចូលបាទ scan ម្នាក់ម្ដងម្នាក់ម្ដងវាមុនចូលដល់ក្នុងហ្នឹងយ៉ាហើយមកតម្រង់ជួរនៅមុខនេះមកតង់ទៀតបាទយ៉ាតម្រង់ជួរនេះមកតង់ទៀតមុននឹងបានចូលទៅហើយ show គេហ្នឹងគេលេងម៉ោង2ជាងបាទម៉ោង2ជាងហើយយើងត្រូវទៅដល់មុនហ្នឹង ដល់មុននោះ1ម៉ោងទៅបាទហើយតួឯងដល់មុននោះ1ម៉ោងដើម្បី check in បាទហើយនេះពេលចូលទៅបាទមានកន្លែងគេថតរូបតិចតួចបាទហើយនៅចាំមួយតង់ទេបាទនេះចូលទៅក្នុងចាំមួយតង់ទៀតអានេះបានចូលទៅដល់ចូលដល់ stage គេបណ្ដោយបាទចូលដល់ឆាកបណ្ដោយអញ្ចឹងតម្រង់ជួរពីរតង់មកមកដល់មកដល់ក្នុងហ្នឹងបាទនេះសិនអ្នកឈរចាំបាទ គេលើកគេបើកទ្វារឲ្យចូលហើយបាទនេះអូឆាកគេបាទបើកទ្វារចូលហើយយើងដើររកកៅអីទៅបាទយើងកៅអីយើងមានលេខសំបុត្រនៅសំបុត្រនោះមានដាក់លេខកៅអីលេខ number អញ្ចឹងយើងដើរមើលតាមនឹងទៅហើយយើងអាចសួរគេបានគេមានអ្នកអ្នកចាំជួយប្រាប់យើងនៅនឹងដែរបាទហើយនេះនៅ Pasadena នៅ Los Angeles នៅ LA យើងបាទនៅ City of Pasadena នេះ stage គេបាទភ្លើងអស់តភ្លើងមកភ្លើងស្អាត មនុស្សច្រើនមែនតើមានសិស្សសាលាយ៉ាងមានក្មេងៗមានចាស់មានអូគ្រប់ state មកពីគ្រប់ state បាទហើយនេះគឺជាក្រុមការងារគេបាទគឺកំពុងរៀបចំឆាកអីបាទហ្នឹងហើយរួចរាល់แล้วហើយទៀតហើយគេនឹងចាប់ផ្ដើមហើយបាទ Welcome to America's Got Talent! បាទគាត់នេះអ្នកនាំនិយាយបាទនៅនាំនាំលេងមុនកម្មវិធី start បាទពេលផ្សាយពាណិជ្ជកម្មពេលអីហ្នឹងគឺគាត់ហ្នឹងអ្នកនាំនាំនិយាយនាំលេងបាទកុំឲ្យស្ងាត់កម្មវិធីបាទតែគាត់បកកែនិយាយបាទនិយាយគាត់និយាយឈប់តែម្ដងតែគេមានចាប់រង្វាន់មានអាវយឺតមានអីទៀតបាទបាទហើយនេះបាទពិធីករគេចាប់ផ្ដើមចេញមកហើយបាទកម្មវិធី start ហើយបាទគាត់ចេញមកបាទអូបាទមនុស្សហូរជ្រាវច្រើនណាស់បាទស្វាគមន៍កម្មវិធីបាទគេចាប់ផ្ដើម បាទហើយនេះគណៈកម្មការគេក៏ចាប់ផ្ដើមចេញមកដែរបាទនេះបាទគណៈកម្មការគេ Ovi Sophia Simon នេះបាទ Simon បាទហើយអ្នកស្រីមួយទៀតបាទទីកមកដែរគាត់ឈ្មោះ Melby បាទហ្នឹងហើយ Simon 4នាក់អ្នកគណៈកម្មការគេចាប់ផ្ដើមស្វាគមន៍គាត់ដល់បាទអូ ចាសប្បាយបាទមើលពេលមើលផ្ទាល់អញ្ចឹងបាទគឺមានអារម្មណ៍ខុសគ្នានឹងមើលនៅតាម TV បាទគឺអារម្មណ៍គឺខុសគ្នាបាទអូមនុស្សច្រើនមែនតើមកសប្បាយបាទហ្នឹងហើយឥឡូវបេក្ខជនគេចេញមកហើយបាទនេះចាប់ផ្ដើមប្រកួតហើយបាទណាហើយបាទហើយគេអត់ពេញចិត្តបាទគេចុចហើយបាទសញ្ញាខ្វែងបាទ3នាក់ហើយហ្នឹងហើយបងប្អូនអស់ហើយវីដេអូនេះមានប៉ុណ្្នឹងទេអត់អាចថតបានយូរទេបាទជួបគ្នា next video OK bye bye take care ទាំងអស់គ្នា។